សាច់គោអាំងនំប៉័ងប័រអ្នកកបតាបកាលាក់ខ្លួនមែនតើបងប្អូនអើយសាមញ្ញសាមញ្ញលក់នៅក្នុងភូមិធម្មតាធម្មតាទេពេលថាមនុស្សមកអ៊ូអកក់កុញគ្នាពេញកន្លែងគាត់តែម្ដងបងប្អូនអើយឃើញតែមនុស្សហ៎ម៉ៃដល់រសជាតិនៅហ្នឹងគឺដឹងតែឆ្ងាញ់បងប្អូនកាលណាតែកន្លែងឆ្ងាញ់មនុស្សគឺណែនណែនតាន់តាប់ចឹងមកហោហៀមែនតើបងប្អូនអើយរបស់ញ៉ាំជិបជប់ជិបជប់គ្រប់មុខគ្រប់សពបែបយ៉ាងនេះពិសេសរសជាតិបុកមីនៅហ្នឹងឆ្ងាញ់ត្រូវមាត់ជាលៀបខ្លាំងខ្លាំងបងបងនេះចឹងថ្ងៃនេះជាលៀបបានដឹកតបមកទៅតែបងប្អូនអើយមកញ៉ាំសាច់គោអាំងនំប៉័ងប័រវីដេអូនេះផងដែរជាលៀបមកតាមបងអ៊ីតាមីយើងហ្នឹងជាលៀបជាមនុស្សម្នាក់កម្រទៅតាមវីដេអូគេមែនតើមកថាជាលៀបទៅតាមចាវីដេអូនេះមួយមួយគឺសិតតែពិសេសសំខាន់មែនតើហ្មងក៏បានមកដល់កន្លែងនេះសាច់គោអាំងនំប៉័ងប័រមកកន្លែងនេះបងប្អូនអើយលក់នៅក្នុងផ្ទះសាមញ្ញសាមញ្ញទេចូលផ្លូវលំទូលក់ក្នុងផ្ទះសាមញ្ញសាមញ្ញទេបងប្អូននិយាយថាភ្ញៀវឡងកក់គុញណែនតាន់តាប់សាឡែងគាត់ណាសបោរបស់ញ៉ាំជិបជប់ហើយមកថាប្រភេទពងមាន់ដុតសាច់គោអេតនំប៉័ងប័របាយឆាមីឆាឡតឆាបុកល្ហុងនិយាយទៅរបស់ញ៉ាំជិបជប់គឺសម្បូរខ្លាំងចឹងបានសិស្សសាលាទៅច្រើនម្លេះបងប្អូននេះជាលៀបមុនញ៉ាំអីចង់បង្ហាញមកបងជាមួយនឹងក្រែម GL បន្តិចតតែគាត់កំពុងតែប្រើប្រាស់ក្រែម GL តម្លាក់ feedback នៅខាងក្រោមហ្នឹងមកថាប្រើក្រែម GL ហើយមិនដែរតែល្អអានហើយត្រូវចិត្តជាលៀបជាលៀបជូនក្រែម10នាក់ចំនួន10ដើមលេចណា share វីដេអូនេះម្នាក់មួយបងបងជាលៀបផ្ទាល់ពីមុនមាត់ប្រេះរបកឡើងចេញឈាមឥឡូវលែងមានបញ្ហាទាំងអស់ហ្នឹងហើយ GL វាជួយទៅជួសជុលព្យាបាលមាត់ស្ងួតប្រេះខ្មៅរបកតែមកមាត់ស្អាតស៊ីចម្ពោះយើងលែងស្ងួតលែងប្រេះបងប្អូនពីសាច់ក្រែមគឺថាជាប់ខាំជាមួយនឹងបបោមាត់យើងហ្មងវាធន់ជាមួយនឹងទឹកជាប់ពណ៌มันយូរមកពណ៌ស្ដើងល្អទេបងប្អូនសិស្សសាលាលាបជាប្រចាំថ្ងៃទៅសាលារៀនបានយើងលាបត្រឹមតែមួយតង់ពីរតង់ទៅOK ហើយលេចដែរក្លិនខ្លួនបងប្អូនដែលស្រឡាញ់ក្លិនខ្លួនក្អូបខ្ញុំ recommend ឲ្យប្រើលេទឹកអប់បេលីស្អីមែនលាបលេទឹកអប់ហ្នឹងហើយសឹងនៅក្បែរគេគេចាប់តបាក់យើងញ៉ាំបងប្អូនចាប់យើងហូបហ្មងលាបនៅលើស្បែកក្អូបឈ្ងុយមែនតើអ្នកដែលគាត់ស្រឡាញ់ក្លិនខ្លួនក្អូបទេបញ្យកអារម្មណ៍មួយនេះលេទឹកអប់បេលីទូចចាស្រួលយកតាមខ្លួនមែនតើហ្មង refill បន្ថែមពីលើចឹងណាអាចលាបលើកៅអៅលាបលើសក់លាបលើខ្លួនគឺបានគ្រប់កន្លែងនេះបងប្អូនឥឡូវបានញ៉ាំអីណាជាមួយនឹងសាច់គោអាំងនំប៉័ងប័រគេល្បីប្រចាំតំបន់របស់គេនេះឯងអ្នកកពោទៅសរសើរហ្មងសបោរបស់ញ៉ាំណាហើយធូរថ្លៃទៀតបងប្អូននេះបុកមីមួយចានធំនេះមានតាំងពីក្តាមក្តាមសេះហើយមានប៉ាតេទេមួយចានតែ10000ទេចាមួយចានអ៊ុងធំហ្មងណែនបុកមីកន្លែងគាត់ឆ្ងាញ់ទៅនៅហ្នឹងគេល្បីសាច់គោអាំងនំប៉័ងប័រប៉ុន្តែជាចង់ recommend ណាទៅដល់ធានាហៅតាមជាលៀបដល់ត្រូវចិត្តហើយជាមួយនឹងបុកមីបងប្អូននេះបុកមីគាត់ឆ្ងាញ់មែនតើនេះសៃមីរបស់គេអត់រីកទេបងប្អូនមកឆ្ងាញ់ឲ្យយើងហ្មងសាច់របស់គេនឹងអាំងមកតន់តន់លាយខ្លាញ់ម្ដុំម្ដុំចេះមកអូយដាក់ជាមួយនឹងជ្រក់ម្ទេសគេនេះត្រូវចិត្តណាស់ឡឆាក៏មានអីក៏មានដែរម្ទេសក៏អត់ប្រៃបងប្អូននេះចូលចិត្តហល់ដែរហល់អញ្ចឹងមកបងប្អូនអូឡឆាមួយចាននេះចង់និយាយថាជាតិហ្មងឯងបងបងចាដាក់មួយពងទាជាប់ភ្នៅមកប៉ាំងអាំងប័រចង់ផ្លែបងប្អូនញ៉ាំដូចជាលៀបជាបងប្អូននេះដាក់សាច់គោអាំងចូលនំប៉័ងណាហើយយើងបន្ថែមជ្រក់ចូលទៅក្នុងហ្នឹងហើយរោយម្ទេសពីលើឲ្យច្រើនយើងខាំចូលមកចង់ប្រាប់ថាអូយឆ្ងាញ់មែនទែនឈ្ងុយបើមកចានហ្នឹងញ៉ាំអត់គ្រាន់ទេបងប្អូននេះហៅថែមទៀតបងប្អូនដោយសារតែវាឆ្ងាញ់បងប្អូនដែលគាត់ទៅលេងទីរំខេត្តកពតចង់ញ៉ាំរបស់ជិបជប់អាចទៅកន្លែងគាត់បានក្នុងភូមិសាមញ្ញសាមញ្ញធម្មតាទេប៉ុន្តែមានច្រើនមុខណាស់សម្រាប់យើងជ្រើសរើសចង់ញ៉ាំអីញ៉ាំហ្នឹងអញ្ចឹងណាបើគាត់ឈ្មោះដូចជាអ៊ុំវ៉ែនតាសាច់គោអាំងហ្នឹងឯងបងប្អូនជាមួយជាដាក់លេខទូរស័ព្ទ location ទីតាំងអីក្រុមវីដេអូហ្នឹងជូនស្រួលបងបងគាត់ចង់ទៅញ៉ាំអីជិះទៅរយញ៉ាំស្រួលមិនបាច់ពិបាកអញ្ចឹងណាកន្លែងគាត់ដូចជាល្ងាចឡើងបានលក់បងបងដូចជាមានលក់ចាប់ពីម៉ោង3ល្ងាចហ្នឹងហើយពីម៉ោង3ល្ងាចទៅដល់ម៉ោង8យប់ច្រឡំទៅម៉ោង12ម៉ោង1គេអត់តន់លក់ទេបងបងចាចង់ recommend ថាបងប្អូនមកហូបដែលអាចរំលងកុំភ្លេចហៅតាមជាលមីបុកសូមរសជាតិដិតហឹរខ្លាំងអូឆ្ងាញ់ត្រូវមាត់ជាលៀបណាចានឆ្ងាញ់មិនឆ្ងាញ់មកតាចាននេះគឺប្រហើយក្រោយគេហ្មងថាវាអត់ដិតខ្លាំងពេកវាមកល្មមមកឆ្ងាញ់ហ្មងចាបុកមីនេះ rate 10លើ10ចាអរគុណ bye bye ជម្រាបលា។